អភិបាលរាជធានីភ្នំពេញបានអំពាវនាវទៅដល់អ្នកលក់ដូរទំនិញទាំងអស់កុំឆ្លៀតឱកាសឡើងថ្លៃទំនិញគ្រាដែលរាជធានីភ្នំពេញកំពុងតែផ្ទុះជំងឺ COVID-19 ហើយតំបន់ខ្លះត្រូវបាន lockdown ឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញនៅរសៀលថ្ងៃទី12ខែមេសាឆ្នាំ2021ម្សិលមិញនេះបានអំពាវនាវយ៉ាងទទូចទៅដល់អាជីវករអ្នកលក់ដូរទំនិញទាំងអស់នៅក្នុងរាជធានីភ្នំពេញកុំឆ្លៀតឱកាសឡើងថ្លៃទំនិញគ្រាដែលកម្ពុជាកំពុងផ្ទុះជំងឺ COVID-19 ហើយតំបន់មួយចំនួនត្រូវបានបិទគប់ lockdown ឯកឧត្តមបានលើកឡើងថាគ្រាដែលកម្ពុជាពិសេសរាជធានីភ្នំពេញបាននឹងកំពុងតែផ្ទុះជំងឺ COVID-19 រីករាលដាលក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈហើយប្រជាពលរដ្ឋបានរងនឹងផលប៉ះពាល់ខាងផ្នែកសេដ្ឋកិច្ចដូច្នេះប្រសិនបើអាជីវករមួយចំនួនឆ្លៀតឱកាសឡើងថ្លៃទំនិញទៀតនោះគឺកាន់តែធ្វើឲ្យមានផលប៉ះពាល់កាន់តែខ្លាំងថែមទៀតឯកឧត្តមឃួងស្រីបានថ្លែងយ៉ាងដូចនេះថាក្នុងនាមរដ្ឋបាលរាជធានីភ្នំពេញសូមអំពាវនាវយ៉ាងទទូចដល់អាជីវករលក់ដូរទំនិញពិសេសអាជីវករលក់គ្រឿងឧបភោគបរិភោគសូមមេត្តាកុំឆ្លៀតឱកាសឡើងថ្លៃទំនិញគ្រាដែលយើងកំពុងតែជួបនៅការលំបាកប្រឈមជាមួយនឹងជំងឺ COVID-19 ដោយពេលបច្ចុប្បន្នយើងដឹងហើយថាដំណាក់កាលនេះប្រជាពលរដ្ឋជាច្រើនបានរងផលប៉ះពាល់ខាងផ្នែកសេដ្ឋកិច្ចដូច្នេះបើបងប្អូនអាជីវករឆ្លៀតឱកាសឡើងថ្លៃទំនិញទៀតនោះគឺកាន់តែធ្វើឲ្យប្រជាពលរដ្ឋយើងជួបការលំបាកថែមទៀតសូមមេត្តាយោគយល់លើបញ្ហាដោយសារតែរាជធានីភ្នំពេញបានផ្ទុះនឹងការរីករាលដាលជំងឺ COVID-19 កាន់តែខ្លាំងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនោះអាជ្ញាធររាជធានីភ្នំពេញបានសម្រេច lockdown តំបន់មួយចំនួននិងបတ်ផ្សារជាច្រើនផ្សេងទៀតជាបណ្ដោះអាសន្នផងដែរដោយសារតែមានការពាក់ព័ន្ធជាមួយអ្នកកើតជំងឺ COVID-19